Sampal ako. អឺគិតតែពីពឺតតើពឺតនេះពឺតកុំឲ្យខ្វល់ថាអ្នកមើលនឹងកំពុងតែលេបទឹកមាត់ក្អឿកក្អឿកក្អឿកចង់ប្រាប់បងប្អូនថារឿងប្រហុករឿងអីនេះតាមពិតគឺចូលចិត្តខ្លាំងណាស់ប៉ុន្តែកវាទៅលេងរួចហ៎បងប្អូនអើយយូរយូរបានហូបម្ដងមួយដូចត្រូវឆ្នោតចឹងបងប្អូនដោយសារអីពេលហូបម្ដងហ្នឹងវាធ្វើឲ្យកកយើងវាតឹងបានប្រហែលជាកន្លះខែទៅមួយខែដែរបានហូបម្ដងទៀតកើតណាបងប្អូនហើយសម្រាប់ថ្ងៃនេះដែរប្រហុកនេះប្រហុកអ្នកម្ដាយខ្ញុំគាត់ផ្ញើមកពីស្រុកបងប្អូនអើយធ្វើខ្លួនឯងគាត់ធ្វើខ្លួនឯងដល់ពេលចឹងធ្វើអត់បានច្រើនទេឲ្យកូនម្នាក់មួយកឡតូចតូចហ្នឹងបងប្អូនអើយអត់ងាយហូបទេខំខ្ទាស់ឡើងតតែមានអានេះមកហូបទៅថាប្រហុកធ្វើប្រហុកច្រាំប្រហុកអីបានហ៊ានឆ្កឹះមកហូបដូចរបស់គេអាកមរតកអីស្បើមហានិយាយពីទុកវិចខ្ចប់ឡើងសំណំបងប្អូនហើយសិតតែវិចនឹងខ្ទាស់នឹងឈើហើយដាក់ថងដាក់អីគ្របទៀតហ៎បងប្អូនអើយនិយាយពីថាប្រហុកនេះជាតិឆ្ងាញ់មែនតើឡងឈ្ងុយបើគ្របមកឈ្ងុយតែម្ដងហ៎បងប្អូនអើយនិយាយទៅយើងខ្មែរយើងដូចដឹងស្រាប់ហើយហុកស្អុយចង់ងាប់ថាឈ្ងុយមែនណាបងប្អូនណោះឆ្ងល់ដែរបើជនជាតិគេគ្រាន់យើងបើកឡបែបរត់ចែកជើងគេភាសាឲ្យយើងនោះមានហិតបើកឡហុកហុកណាយើងឈ្ងុយអើយពីហិតហើយហិតទៀតហើយសម្រាប់ថ្ងៃនេះដែរក៏អត់មានបន្លែអីច្រើនដែរខ្ញុំមកមានតែត្រប់ហើយនឹងកឆែតទឹកហើយនឹងតកួនបងប្អូនហើយស្ពៃក្តោបទៀតយ៉ាស់មានស្ពៃក្តោបទៀតបងប្អូនដោយសារតែអត់មានតសក់អត់មានស្បែកគូអីឲ្យចេះតែរើទៅក្នុងទូមានស្ពៃក្តោបក្តាក់ស្ពៃក្តោបដែរប៉ុន្តែតកួនហើយនឹងកឆែតទឹកឆ្ងាញ់មួយយ៉ាងដែរតាបងប្អូនតែពិតតកួននឹងកឆែតទឹកនេះបើប្រហុកឆៅគឺឆ្ងាញ់គឺត្រូវបងប្អូនក៏ប៉ុន្តែដោយសារតែយើងអត់មានហើយយើងផុកឆ្អិនក៏ដាក់ទៅមិនតែឆ្ងាញ់ខ្ញុំបងប្អូនអើយយើងហូបហើយពេលយើងហូបជាមួយបងប្អូននៅចំណាំណាបើសិនជាបងប្អូនហូបប្រហុកច្រាំឆៅក៏ដោយប្រហុកចំហុយក៏ដោយពេលបងប្អូនហូបជាមួយនឹងកញ្ឆែតទឹកហ្នឹងណាមានអារម្មណ៍ថាវាអត់សូវស្រេកទឹកទេអត់ប្រៃជាប់មាត់ទេឥឡូវបងប្អូនចាំចំណាំមើលទៅបើបងប្អូនហូបជាមួយកញ្ឆែតទឹកជាមួយប្រហុកហ្នឹងគឺវាអត់សូវស្រេកទឹកទេវារបៀបថាដូចជាជួយកាត់បន្ថយជាតិប្រៃដែរអាហ្នឹងតាមតែខ្ញុំហូបកន្លងមកឲ្យតែខ្ញុំហូបកញ្ឆែតទឹកជាមួយបន្លែប្រហុកបន្លែអីនៅជាមួយប្រហុកជាមួយអីគឺរបៀបលក្ខណៈថាហូបទៅវាអត់សូវស្រេកទឹកខ្លាំងអីទេហើយថ្ងៃនេះនិយាយពីទ្របក្រោយផ្ទះខ្ញុំបងប្អូនអូយទ្របនិយាយពីផ្លែបេះបេះយ៉ាងណាបេះមិនថយដៃសោះខ្ញុំប្រសើរទ្របខ្ញុំមកខ្ញុំប្រសើរមែនសូមសរសើរមែនណាអត់ពាយទេបងប្អូនអើយនិយាយពីបេះប្រមាណកច្រែងអត់ចេះអស់ទេពេលយើងភ្លេចភ្លេចខ្លួនទៅមើលផ្លែពេញដើមហើយដើមមិនជាបើទេរេងរាងរេងរាងទេហើយមកមើលកូនម្ទេសខ្ញុំផងចាម្ទេសនេះអឺធ្វើត្បិតតែមិនហឹលកិនតែផ្ដល់ក្លិនដល់ឈ្ងុយឈ្ងប់បងពេលហូបទៅវាឆ្លក់ឆ្លក់តិចតិចទេអត់សូវហឹលទេបងប្អូនអើយគ្រាន់តែជាបន្លែទេនេះហងឲ្យហូបបងប្អូនឃើញហូបគ្រប់គ្រប់ហ្នឹងខ្ញុំប្រាប់ទៅគឺអត់សូវហឹលទេបើអាផ្សេងអត់ដឹងទេណាតែអាមួយហ្នឹងគឺវាអត់សូវហឹលទេហូបទៅបេះតែធ្វើបន្លែទេនេះហងហើយដោយសារតែវាខៀវល្អភ្លៀងត្រូវភ្លៀងពីដើមនេះមករាំងអូយផ្លែវាកធុកធុល្អមែនទេណាហើយនេះសរុបទៅគឺបានបន្លែប៉ុណ្្នឹងហើយបងប្អូនហើយដោយសារតែយើងវាមិនបានទៅផ្សារអញ្ចឹងហើយយើងមានបន្លែអីក្រោយផ្ទះក៏យើងរៀបចំបន្លែនឹងទៅហើយបន្លែខ្ញុំមកច្រែងធំបងប្អូនគឺជឿអត់ថាខ្ញុំហូបអស់ហូបអស់បងប្អូនហូបតិចហូបខ្ទីហើយចាមកមើលអ្នកសម្រក់គីឡូញ៉ាំបន្លែឆៅផងថ្ងៃនេះគ្មានបណៃទេនេះមកមើលកញ្ឆែតទឹកឆ្លក់ឲ្យកធុកធុល្អហើយតកួនបេះបានដល់បន្តិចទេដោយសារអត់សូវល្អវាអត់សូវខ្ចីលហក់ល្អពេលអញ្ចឹងគេនេះបងប្អូនមកមើលការរៀបចំគ្រាន់តែឃើញបន្លែហ្នឹងក៏ស្រក់ទឹកមាត់ចុកចុកដែរខ្ញុំជឿបងប្អូនតែបងប្អូនហើយងាកមកមើលបាយវិញចេះបានខ្ញុំថាឲ្យតពើខ្ញុំធ្វើប្រហុកក៏ច្រាំប្រហុកចំហុយផ្អកចំហុយឲ្យមកហូបអីឆ្ងាញ់ឆ្ងាញ់គឺថាខ្ញុំអត់ភ្លេចទេអាដាំបាយឆ្នាំងក្រាស់នេះបងប្អូនអូគ្រាន់តែឃើញបាយគឺថាមកហូបអីក៏ឆ្ងាញ់ដែរណាបងប្អូនខ្ញុំតើកមកមើលឃើញខ្ញុំផ្ងំមកសន្ទុះមកបងប្អូនចង់បានអាក្តាំងបែបយឺតយឺតណាក្រាស់ក្រាស់យឺតយឺតហូបជាមួយអញ្ចឹងអញ្ចឹងអូ យបងប្អូនអើយដាក់ទៅតាមខ្ញុំស្រួលដាំទៀតណាដល់ពេលឆ្នាំងខ្លះចឹងមានណាបងប្អូនអត់ពិបាកដាំទេដាក់ភ្លើងអមអមចឹងទៅគឺថាស្រេចមកបងប្អូនគឺឆ្អិនបែបរលូនហើយស្រស់ទឹកល្អអត់ងាយខូចអត់ងាយផ្អូមទេឥឡូវមកមើលប្រហុកខ្ញុំបន្ទាប់ពីខ្ញុំចំហុយឆ្អិនហើយខ្ញុំដាក់គោះពងទាមកគ្រាប់ដាក់ពីលើបងប្អូនដើម្បីឲ្យសោភ័ណភាពល្អចាហើយសម្រាប់ចំហុយប្រហុកខ្ញុំដោយសារតែសាច់ជ្រូកបីជាន់ខ្ញុំវាស្ទើរខ្លាំងអញ្ចឹងហើយខ្ញុំច្រូចខ្លាញ់ពីលើប្រេងឆាពីលើទៀតបងប្អូនហើយសម្រាប់ថ្ងៃនេះដែរក៏មានឆាល្ពៅដែរបងប្អូនដោយសារតែកូនពៅកករាំងខ្សោយដែរអញ្ចឹងមកមកអត់សូវឲ្យហូបទេឲ្យហូបតែអាហ្នឹងអាពងទាហ្នឹងគឺឲ្យកូនពៅហូបទៅហើយសម្រាប់ប្រហុកអត់ហ៊ានឲ្យហូបទេដោយសារអីគឺកូនពៅរាំងខ្សោយកំពងកហ្នឹងមកឲ្យតែហូបប្រហុកហូបអីគ្នាចូលចិត្តដែរប៉ុន្តែហូបម្ដងស្អែកឡើងនឹងខេខខេខទាំងម៉ែទាំងអីហ្នឹងឯងប៉ុន្តែ ជាមួយខ្ញុំថ្ងៃនេះខ្ញុំប្រហុកតែមិនមានឆាទេតែអត់ហូបទេចូលចិត្តប្រហុកអូយដឹងជាសម្រក់រៀងលបល់យកអីទេបើវល់ទៅនឹងប្រហុកក្អករហូតចឹងឈ្ងុយក្របអូយភ្លេចឲ្យបងប្អូនមើលបាយខ្ញុំនេះមើលបាយផងចានេះអីបាយអឺក្តាំងឲ្យតែពេលខ្ញុំនេះគឺខ្ញុំអត់ចូលទេបាយក្តាំងឆ្ងាញ់នៅចូលអាណាណៃដៃ1ដៃ2ដៃ3មកនេះអឺចាំមក អត់មានម្ទេសខ្ចីអឺហេបាត់មានម្ទេសនេះម្ទេសក្រោយផ្ទះខ្ញុំម្ទេសនេះអត់សូវហឹរទេអត់សូវហឹរអីហឹរដែរអឺនេះហុកឆៅបានឆ្ងាញ់ប៉ុន្តែយើងអត់មានបន្លែយើងមានតែប៉ុណ្ណឹងយើងដាក់ប៉ុណ្ណឹងមកឆ្ងាញ់ទឹកខ្លួន គឺស្ដាច់អឺ